Tại chứ mình choose ngày ta cay ta chật bóng nơi chật ồn. When you miss me just look at the moon, cause I'll be there whenever you need me baby. Ôn nhìn lư bóng sai hai ôn tê cũng mà đó. ពីយ៉ាងតែងជ្រើសរើសយកបន្ទប់ទឹកណែដោយសារតែចូលចិត្តជ្រៀងនៅក្នុងបន្ទប់ទឹកស្រាប់នៅក្នុងបន្ទប់ទឹកគឺវាដូចជាស៊ីតយករបស់ខ្ញុំមួយអញ្ចឹងស្ងតារាប់ពេលដែលខ្ញុំចូលបន្ទប់ទឹកដូចបានវ៉ាប់អាប់សលេងអញ្ចឹងវាមានអេកូរីវើបនៅក្នុងស្រាប់រ៉ែនដំណឹងគឺរបៀបថាពេលខ្លះខ្ញុំធ្វើការងារផ្ទះអីអញ្ចឹងទៅខ្ញុំចាក់បទចម្រៀងចោលអញ្ចឹងទៅសំខាន់ខ្ញុំ learn ពីចម្រៀងបានច្រើនតែខ្ញុំក៏ពឹកទៅពេលខ្លះចូលចិត្ត play randomly music អញ្ចឹងមិន choose playlist អីសម្រាប់ខ្ញុំខ្ញុំមានពេលដែលយើងចែកអារម្មណ៍ផ្សេងៗគ្នាអញ្ចឹងខ្ញុំបែងចែកបទចម្រៀងដែលខ្ញុំចូលចិត្តជា category ផ្សេងផ្សេងពីច្រើនខ្ញុំធ្វើចម្រៀងចេញមកគឺមេឡូឌីមុនហីហឺហីហឺងឹមងៅងឹមងៅហើយបានប្រូតាមខ្លួនខ្ញុំខំអាប់ជាមួយលីរិកមុនតែសេជាកំណាប់ចេញមកហើយភ្លេងមិនមកតាមក្រោយអឺអត់ដឹងដែរចិត្តសុបាយហើយចុងមុនក្រោយក៏អត់ដេកដូចគ្នាណាណែចិត្តបើមិនជ្រើសអាហ្នឹងទេក៏ខ្ញុំត្រូវតែប្រាប់ដែរថាចិត្តសង្វឹងកោបងយើងសង្វឹងដេកព្រោះអាពេលយើងសង្វឹងយើងវេទនាណាមិនស្រួលទេមកវិញអូនសួរតើតើមកវិញចូលចិត្តវាជាងវាដូចមានកម្លាំងវិញបាទមានធម៌ពលទៅស្ដាប់វាហាវាដូចជាបတ်ខំរងសម្រាប់ក្មេងខ្មែររាល់ពេលដែលពួកខ្ញុំអត់សូវមានថាទំនុកចិត្តនៅក្នុងការសម្ដែងអញ្ចឹងទៅស្ដាប់តាសលេងអាបတ်មកវិញហ្នឹងរ៉ាមកវិញទៅលឹងមកវិញមកវិញមកវិញI like fresh air bro. ណាខ្ញុំធ្លាប់ប្រាប់ណាខ្ញុំថាតើខ្ញុំនៅវិញស្ទើរតែធំខ្ញុំមិននៅពេញតែឥឡូវខ្ញុំចង់ទៅនៅចំណបត់វិញថាកន្លែងណាកាន់តែស្ងាត់កាន់តែល្អមានអារម្មណ៍ថាខ្ញុំខ្លួនឯងវាអាយុកាន់តែច្រើនទៅហើយអញ្ចឹងចង់ថែទាំសុខភាពដើរលេងចូលចិត្ត escape ទៅខេត្តហើយខ្ញុំអ្នកខេត្តដូចគ្នាខ្ញុំមកពីខេត្តដូចគ្នាអញ្ចឹងមានអារម្មណ៍ថា connect ជាមួយនឹង provincial ចូលចិត្តនារីសក់ខ្លីខ្លីទៀតហើយបាទភាគច្រើនគាត់អ្នកដែលសក់ខ្លីគាត់មានទំនុកចិត្តនៅលើខ្លួនឯងច្រើនសក់វែងសក់វែងទីមួយយើងត្រូវដឹងថានារីនឹងក៏សក់វែងហ្នឹងបាទសក់វែងស្រឡូនអាលោងអាលោងអីយើទៅមើលទៅមានថាមានអារម្មណ៍ថាសុខភាពរសាមែនតើហ្គឡូដឹងថាមានរឿងអីកើតឡើងទេគេឲ្យបិទផ្លែចឹងយាអីយ៉ាយ៉ាយ៉ាអញ្ចឹងខ្ញុំពីរនាក់នឹងរើបទចម្រៀងមួយបទដើម្បីយកមកច្រៀងបណ្ដាហើយយើងនឹងប៉ណ្ណាំងគ្នាញ៉ាំមីនេះបាទបទចម្រៀងដែលយើងរើមកគឺមិនដួលអូខេអូខេជិះទៅណាគ្នាជីវិតគឺជាការតស៊ូជីវិតគឺជាការតស៊ូទាំងមកបងដល់មកវិញដល់បងចៅដែលធ្លាប់ស្រមៃលើកមុខឡើងគឺមិនសាច់ណាស់ទាំងកងហ្នឹងវ៉ាហ៊ឹមធូហើយប្រូអីតែអីគេទៅខ្ញុំអត់បងពលិសនេះចុះអាសុំចាចា1 eternity later ហើយបងអើបងឯងហើយសរុបសេចក្តីមកវិញ challenge នៅក្នុងថ្ងៃនេះគឺចាញ់ទាំង2នាក់តែម្ដងអញ្ចឹង punishment របស់ពួកខ្ញុំគឺត្រូវកាក់បោនេះហើយយើង selfie មកប៉ុស្ដើម្បី post ឲ្យបងប្អូនទាំងអស់គ្នាមើលបាទអេ
Thank you អរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយពីក្មេងខ្មែរសូមជាឱកាសអរគុណទៅភ្លេងដែលមានវត្តមានពួកយើងនៅក្នុងថ្ងៃនេះបាទហើយ take care ថែរក្សាសុខភាពទាំងអស់គ្នាបាទពីក្មេងខ្មែរសូមអរគុណច្រើនជួបគ្នាពេលក្រោយទៀតឆ្ងាយតែកាយតែចិត្តបងនៅចិត្តអូនជាមួយភ្លេងកម្មវិធីកំសាន្តតខ្លួននៅក្បែរអ្នកគ្រប់ពេល